ខ្ញុំរៀននៅអ្វីដែលខ្ញុំធ្វើចាអញ្ចឹងដូចពេលដែលខ្ញុំចាប់ផ្ដើមដំបូងនៅ early career របស់ខ្ញុំហ្នឹងគឺខ្ញុំចាប់ផ្ដើមចេញពីអ្នកសរសេរទេចាជាអ្នកសរសេរ script អញ្ចឹងខ្ញុំធ្វើការនៅលើគម្រោងមួយដែលផលិតខ្សែភាពយន្តរឿងភាគទូទៅឈ្មោះថារសជាតិជីវិតគេប្រត100ភាគជាងចាអញ្ចឹងកាលហ្នឹងគឺខ្ញុំជាអ្នកសរសេរហើយក្រោយមកទៀតខ្ញុំមានឱកាសធ្វើការតាក់ទងទៅជាមួយនឹងការផលិតវិទ្យុចាអញ្ចឹងផលិតកម្មវិធីវិទ្យុចាមានសរសេរ script មានសរសេរអីចឹងទៅចារៀបចំតាំងកាត់តទាំងអីសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងហើយធ្វើការជាមួយនឹងសហគមន៍ធ្វើការជាមួយអីប្រហែលឆ្នាំចុងក្រោយមកទៀតគឺខ្ញុំចាប់ដើមងាកខ្លាំងទៅលើខាងផ្នែកផលិតវីដេអូពីព្រោះយើងមើលឃើញស្ថានភាពប្រែប្រួលរបស់ technology ណាប្រជាជនខ្មែរយើងងាកមកប្រើអ៊ីនធឺណិតចាងាកមកប្រើចាប់ដើមមាន smartphone ប្រើហើយចាប់ដើមមានចាប់ដើមងាកមកមើលការផលិតវីដេអូឬក៏អីចឹងអញ្ចឹងខ្ញុំក៏ចាប់ដើមចាប់វិវត្តហើយខ្ញុំចាប់ដើមចាប់យកជំនាញហ្នឹងជាអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃហ្នឹងគឺខ្ញុំនៅតែបន្តធ្វើវីដេអូអប់រំហ្នឹងហើយព្យាយាមបង្ហាញនៅតតិភាពផ្សេងផ្សេងគ្នានៅក្នុងការប្រើប្រាស់ plastic អេយ៉ាប់ផ្សេងផ្សេងគ្នានឹងហើយធ្វើការលើកទឹកចិត្តឲ្យបងប្អូនរបស់យើងទាំងអស់គ្នានឹងថាចូលរួមចាំម្នាក់មិនតិចដើម្បីឲ្យគាត់គិតថាគាត់អាចជាចំណែកមួយក្នុងការដោះស្រាយបញ្ហាការបំពុល plastic ទៅក្នុងបរិស្ថានរបស់យើងនឹងមានផ្សាយជារៀងរាល់ថ្ងៃច័ន្ទនៅថ្ងៃអង្គារវេលាម៉ោង 7:30 នាទីយប់ដល់ម៉ោង 8:00 នាទីយប់តាមរយៈទំព័រ Facebook និង YouTube ផ្លូវការផ្កាឈូក